ផ្ទះមិនធ្វើពិធីក្រុងពាលីតែចង្រៃក្នុងផ្ទះទេអត់ទេមានចង្រៃឯអាពាលីនោះទៅចង្រៃបើពាលីបើពាលីណាត្រូវតែដាក់លក្ខខណ្ឌថាបើមិនធ្វើចង្រៃពាលីនោះគឺចង្រៃផុតកុំធ្វើវាតែបើពាលីណាធ្វើក្នុងន័យថាអាចធ្វើទៅដើម្បីមានមូលហេតុសមរម្យមួយដូចថាជាការរំលឹកដឹងគុណដល់ម្ចាស់ទឹកម្ចាស់ដីតែមិនដាក់លក្ខខណ្ឌទេណាមិនដាក់លក្ខខណ្ឌណាបើអ្នកមិនធ្វើក៏មិនអីដែរធ្វើក៏ធ្វើទៅបើធ្វើក្នុងន័យដឹងគុណក៏ធ្វើទៅពាលីនោះគួរធ្វើខ្លះតែបើមិនដាក់លក្ខខណ្ឌថាបានធ្វើពាលីទេចង្រៃពាលីនោះកុំធ្វើសោះតែធ្វើចង្រៃដល់ហុងស៊ុយក៏ចឹងដែរបើហុងស៊ុយណាក្នុងន័យថាយើងធ្វើទៅក្នុងន័យថារំលឹកដឹងគុណឬក៏គោរពក្រែងចិត្តម្ចាស់ទឹកម្ចាស់ដីចឹងទេបើមិនធ្វើក៏មិនអីដែរមិនដែរមានរឿងអីទេអាចធ្វើទៅធ្វើទៅក៏ល្អដែរណាបើក្នុងន័យថាដើម្បីជាបដិសន្ធារៈក្រែងឯងជាមួយម្ចាស់ទឹកម្ចាស់ដីអត់ខូចទេវាមិនដែរខាត់ទ្រព្យប្រមាណទេធ្វើចុះបើបើមកដាក់លក្ខខណ្ឌណាបើមិនធ្វើហុងស៊ុយចង្រៃហុងស៊ុយកុំធ្វើគឺចង្រៃហ្មងពាលីក៏អញ្ចឹងបាច់ធ្វើទេអារ៉ាប់អារ៉ុបណាគេដែរពាលីទេធ្វើអាគារកម្ពស់100ជាន់ឯងធ្វើទៅផ្ទះ3 4ម៉ែត្រហ្នឹងធ្វើមិននឹងផងមិនពាលីទេអ្វីដែលត្រូវគិតរឿងទឹករឿងដីរឿងច្បាប់បើនៅពុទ្ធសាសនាគេណែនាំតែទេពេលដែលអ្នកឡើងគេឋានថ្មីតែរឿង3ទេដែលអ្នកត្រូវធ្វើអាគិតឲ្យផលមើលណាពេលអ្នកឡើងគេឋានថ្មីរឿងដែលត្រូវធ្វើមិនពាលីទេរឿងដែលធ្វើទៅតែ3គត់រឿងដែលអ្នកត្រូវគិតទី1គឺត្រូវមានចេតនាល្អពេលដែលចូលទៅទីហ្នឹងត្រូវតាំងចិត្តល្អតាំងចិត្តអធិស្ឋានខ្ពស់មានមេត្តាត្រូវមានអធិស្ឋានល្អនៅពេលដែលចូលទៅក្នុងទីហ្នឹងល្អមួយអ្នកចិត្តខាងល្អជាមួយសមាជិកគ្រួសារក្នុងផ្ទះល្អជាមួយពូមីងទោះបីទីនោះអ្នកយល់ថាមានខ្មោចមានព្រាយដោយតាំងចិត្តល្អមួយពួកហ្នឹងទៀតអេបើផ្ទះខ្ញុំមានទេវតានៅគាត់នៅផងតាំងចិត្តចឹងបងឯងនិយាយចឹងទេវតាបើមានមែននៅផ្ទះខ្ញុំនៅចោខ្ញុំអោយទៅនៅចឹងតើរឿងដែលត្រូវធ្វើទី1គឺសមានចិត្តចូលទៅនៅទីណាសមានចិត្តហ្មងជាពិសេសជាមួយអ្នកចិត្តខាងអត់មានខ្មោចណាមួយអាក្រក់ឬល្អជាងអ្នកចិត្តខាងទេភ្លើងចេះផ្ទះមិនដែលមានខ្មោចណាមួយកេកេតែខ្មោចចេះខាងហ្នឹងចេះកេកេអញ្ចឹងត្រូវមានសមានចិត្តជាមួយអ្នកចិត្តខាងលំលមត្រូវលើកលែងជាស្រ័យផ្ដល់ឲ្យរាប់អានរំទុំរៀបសារហៅរោគសង្គ្រោះរឿងដែលត្រូវធ្វើទី1គឺសមានចិត្តកុំប្រកាន់ព្រោះហេតុតែរឿងហាលក្អៅណាឃើញអត់ខ្មោចវាកាច់មកគាត់រឿងស្នោស្នួលហាលក្អៅកាន់ពេកវាកាច់ទៅកាច់មកវិញសងខាងកញ្ញារឿងដែលត្រូវធ្វើទី1អ្នកឯងត្រូវសាងសមានចិត្តជាមួយមនុស្សជាមួយអមនុស្សទាំងអស់មិនមែនឡើងផ្ទះថ្មីភ្លាមផ្ទះអញនេះមានខ្មោចទេនិមន្តលោកពីពេញទៅសិនអង្គណាបកាយសោតធေါ်ខ្លាំងដាក់មកមេវាកាត់អស់ហ្មងបើអាត្មាចំហវាកាច់លោកមុនគេហ្មងព្រោះហេតុអីអញថាមកនៅផ្ទះហ្នឹងឃើញចាស់ផ្ទះធ្វើផ្ទះថ្មីមកនៅដែរកៃលោនៅគេទៅគេមិនថាអីទេធ្វើជានាងផ្ទះធ្វើអីទៅនៅទៅបើគេចិត្តល្អមួយថែគេផងទៅសុំនៅផងឯងមិនទាន់ទៅរករឿងវាផងវាទៅនិមន្តឯណាប្រហែលមកណាមកសូទៅណាមកបដិញឯងអាណាមិនក្តៅមនុស្សស្លូតទៅទៅជាកាយដែរអសោះគេមករករឿងនេះមែនឬមែននោះផ្ទះថ្មធ្វើហើយណារឿងដែលត្រូវចូលទៅនៅលក្ខខណ្ឌដែលត្រូវធ្វើទី1គឺត្រូវធ្វើសមានចិត្តជាមួយអ្នកនៅនោះទោះមានខ្មោចក៏ដោយមិនខ្មោចដែរឯងយល់ថាម៉េចដោយសមានចិត្តល្អជាមួយអ្នកនៅនោះជាមួយពូជាមួយមីងជាមួយអ្នកចិត្តខាងអត់មានខ្មោចណាដុតផ្ទះយើងដូចខ្មោចអ្នកចិត្តខាងគេអត់អញ្ចឹងឯណាខ្លះណាធ្វើផ្ទះឲ្យភ្លាមមិនត្រូវមិនរឿងដែលត្រូវធ្វើសមានចិត្តល្អជាមួយអ្នកនៅនោះអត់ទេបាក់ឡើងនិមន្តលោកតែមើលដាក់មួយមេណាវាអត់លាយយកមកទាំងខ្មោចទាំងមនុស្សចិត្តយើងចិត្តគេអាសក់សក់គេមកសំរឿងក្រៅតិចអីកាច់ដបងគេកាច់លោកហ្នឹងហ្មងជិះម៉ូតូទៅវាច្រានតាមផ្លូវហើយផ្លូវនៅលេខ60ណាអត់បានដោះវត្តវិញទេហើយចាស់ផ្ទះអត់បានដេកទេព្រោះហេតុអីអញសងសឹកអញបានធ្វើអីឯងផងសក់សក់បងចាត់អញនេះដៅណាខ្ញុំកាច់ទាំងម៉ែទាំងកូនហ្នឹងហើយមែនឬមែនអាហ្នឹងនិយាយរឿងអមនុស្សឥឡូវកុំនិយាយអមនុស្សតែយល់និយាយពីមនុស្សចោះទៅដល់ទៅដល់ទៅនៅផ្ទះវីឡាថ្មីនៅខុនដូថ្មីទៅដល់ជ្រែងគេដាក់ចិត្តខាងគេជេរគេអត់បានទេបីលេខគិតក្រមានបថយមួយឯណាទីកេះមែនឬមែនទៅបានតែចិត្តរឿងដែលត្រូវធ្វើទី1ទៅបានតែចិត្តមួយដាក់ចិត្តខាងរឿងដែលត្រូវធ្វើទី2គឺការគិតពីរឿងអនាម័យគិតពីផ្ទះនឹងធ្វើត្រូវក្បួនទេខ្សែភ្លើងតទេមានសំបងឬហុយទេធ្លុះធ្លាយទៅណាទេមានពោះវែកចូលប្រគុណទេរឿងដែលត្រូវគិតគិតរឿងហ្នឹងរឿងប្លង់ដីរឿងរបងរឿងដីស្រុតរឿងសតខ្សែភ្លើងរឿងផ្ទះស្អាតរឿងស្អាតឆ្នាំរបឬអត់បាក់តាណាមិនទាន់ធ្វើពុទ្ធសាសនាណែនាំគិតអនាម័យទី2គិតពីរឿងបរិស្ថានយ៉ាទិញចំដីអុកញ៉ាខ្លាំងខ្លាយមុនលោកទៅសុខប្រមាណក៏បោះដែរគិតអនុវិញដល់ពេលទី3ញោមគិតអំពីតំណតំណងវាស្តៀងតាមមួយដែរអាមួយត្រូវធ្វើចិត្តសិនត្រូវតាំងចិត្តចឹងបងវាពាក់ព័ន្ធរឿងការតាំងចិត្តធ្ងន់ដល់ពេលទី3តាក់ទងរឿងការបង្កើតតំណតំណងល្អតែយើងតំណតំណងល្អរកស៊ីក៏បានដែររកស៊ីទៅក្នុងអីទៅក្នុងអ្នកលក់កាហ្វេចេះញ៉ាំដាច់ជាងអ្នកចេះលក់ចេះញ៉ាំអ្នកលក់កាហ្វេចេះហៅរោងអ្នកចិត្តខាងដាច់ជាងអ្នកចេះហៅរោងរឿងដែលត្រូវធ្វើពុទ្ធសាសនាណែនាំតែចឹងមួយខ្ញុំគិតមើលខ្ញុំមានគួរជាបងខ្លួនឯងគិតមើលថៃបានសក់សក់ឡើងរៀបឡើងផ្ទះថ្មីហ្នឹងពីលីអាពីលីខ្លះហ្នឹងសិតតែផ្លែឈើអស់រាប់ពាន់ដុល្លារគ្រូ3 400ខ្លះហ្នឹងពុកប្រហែលមិនអស់ពីលីហ្នឹងដើម្បីបើថាដើម្បីដឹងកូនដូនតាឬក៏សុំទឹកចាប់ដីវាមិនខាតអីបងឯណាវាមិនអាក្រក់ទេណែនាំទៅចឹងខ្លះហ្នឹងកំចាត់ចាយគេផងទៅស្រាស់ទៅស្កាត់ទៅចងគេក្តៅចិត្តណាអញសូត្រមុនក៏ចឹងដែរខ្ញុំមើលធေါ်លោកខ្លះសូត្រធေါ်មានធေါ်ពេះណាអាសូត្រមានធေါ်ពីងធေါ် ស្អីកំចាត់កំចាយពេសាអីអីអឺស្អីទៅអីគេបាន អត់ចេះ អានៅតាណាអាចដុតទៅតំណងអញ្ជើញបារមីប្រហែលទៅកំចាត់កំចាយពេញឯងនៅតាណាបុកទៅតំណងលោកអត់ទៅវត្តវិញណាទៅវត្តដល់ហើយបើជាមនុស្សវិញបើអាត្មាជាមនុស្សវិញអត់បានទៅវត្តទេអញទៅច្រាននៅផ្លូវ60ចូលឡានទាំងអស់ព្រោះហេតុអីឯងនឹងទៅចូលរួមកំចាត់អញអញធ្វើអីឯងចាស់ផ្ទះក៏រួចដែរយប់ហ្នឹងអត់អត់ឆ្លងផុតយប់ហ្នឹងឯងដាក់ភ្លើងឆក់ឯងបើមិនចង់ឲ្យចង់ទៅកម្មចំណាទៅល្អជើងបែកក្បាលដល់ពេលពេទ្យគេមកពេលហ្នឹងគេថាលើឈាមមែនទេអញទៅច្រានព្រោះហេតុអីចាអញទៅធ្វើអីឯងសុកសុកនេះមិនមកកំចាត់អញខ្ញុំមិនយល់រឿងអមនុស្សណាក្រែលោកខ្ញុំមិនយល់អមនុស្សយ៉ាងម៉េចខ្ញុំជឿអាត្មាខ្ញុំគិតពីរឿងមនុស្សវិញតែបានសុកសុកទៅនៅកន្លែងថ្មីនេះគួរតែយកចិត្តអ្នកនៅក្នុងរាប់អានគេរុំទុំរៀបសារទៅវាស្រឡាញ់យើងតែមិនទៅដល់ជ្រៅចង្កេះរកវិធីកំចាត់អ្នកនៅក្នុងនោះវាយ៉ាងម៉េចក្នុងខ្លួនហើយតែបានសុកអីវាខ្ញុំពុទ្ធសាសនាយើងអត់អត់និយាយរឿងក្រងពលានទេហុងស៊ុយទេទុកម្ដុំវាលេខឲ្យដល់ហុងស៊ុយដល់បាច់ធ្វើទេជាពិសេសពេលលេខហុងស៊ុយណាដែលបើដាក់លក្ខខណ្ឌទៅធ្វើបើមិនដាក់លក្ខខណ្ឌណាបើមិនដាក់លក្ខខណ្ឌទេចង់និយាយថាធ្វើទៅធ្វើទៅធ្វើក៏ហីទៅបើធ្វើទៅវាល្អដែរដើម្បីនិយាយនិយាយមានហេតុផលសមរម្យអាចធ្វើចោះវាអស់ប្រហែលវារក្សាពេលនេះផងតែបើមិនដាក់លក្ខខណ្ឌថាបើមិនធ្វើទេត្រូវតែមានរឿងអញមិនធ្វើបណ្ដោយអញស្អប់ខ្ញុំយល់ទេកុំធ្វើចង្រៃណាអាណាមិនដាក់លក្ខខណ្ឌអញ្ចឹងដូច្នេះពុទ្ធសាសនាយើងណែនាំណាឡើងផ្ទះថ្មីគិតរឿង3តាំងចិត្តឲ្យល្អធ្វើចិត្តឲ្យខ្ពស់អធិស្ឋានធំដូចដើមឈើមកលុបធំមកគេជ្រៅបានតាំងចិត្តចឹងធ្វើផ្ទះថ្មីហៅពូហៅមីងមកហូបបាយហូបទឹករំធូបបាក៏ល្អដែរជួបជុំគ្នាជូនបាយជូនទឹកជូនចិត្តចិត្តខាងរឿងដែលត្រូវធ្វើទី1និមន្តលោកកន្លែងធေါ်ស្ដាប់ធေါ်សូត្រធေါ်ចែកទៀនរឿងដែលត្រូវធ្វើទី2គិតពីរឿងអនាម័យផ្ទះថ្មីនោះដល់ពីរឿងដែលត្រូវធ្វើទី3នៅទីនោះបង្កើតអ្នកនៅល្អមួយអ្នកចិត្តខាងសកម្មភាពយើងរកស៊ីក៏ធូរសុវត្ថិភាពក៏ល្អពុទ្ធសាសនាគេណែនាំអញ្ចឹងមិនមែនធ្វើតែថ្មីនិមន្តលោកបាបឡើងទៅកំចាត់គេតាំងខ្មោចតាំងមនុស្សអសសុកទៅរករឿងគេនេះទ្របតិចអីណានាមក្តៅអញធ្វើអីវាផងសសុកមកសូកំចាត់អញអញបច្រានតាមផ្លូវនឹងប្រយ័ត្នណានិយាយលេងណាខ្ញុំអ្នកខ្លះនោះទៅផ្ទះអស់100,000ដុល្លារនិមន្តលោកឬក៏នាំគ្រូទៅកំចាត់កំចាយខ្ញុំបាននៅស្រុកប្តីឆ្លោះពូនពូនឆ្លោះប្តីបែកគ្នាខ្ទេចមូលហេតុអីមូលហេតុសំរឿងញោមធ្វើទៅផ្ទះធ្វើកិនតាណាម៉ៃទៅធ្វើទៅល្អមានអ្នកចិត្តខាងធ្វើផ្ទះឲ្យតាណាម៉ៃទៅមានខ្មោចណាវាចូលតាមប្រហោងច្មោះយប់ឡើងដេកបិទទ្វារទៅចោលចូលកើតទេមានខ្មោចណាវាចូលវាដែរទៅធ្វើអីឯងមែនទេចង្រៃណាវាចូលច្មោះយើងបើយើងដេកបិទច្មោះហើយខ្ញុំបាច់ក្រុមពលីឯងបាច់ក្រុមពលីបាច់អីទេបាច់ទេក្រុមពលីនោះធ្វើតែពិធីជប់លៀងធម្មតាទៅរាប់អានពូមីងណាហើយមកអស់ពូមីងបងប្អូនចិត្តឆ្ងាយមេភូមិមេឃុំពិសេសគេហៅថាអធិបតីក្នុងទីនោះបើអាចធ្វើបានធ្វើទៅយកចិត្តយកថ្លើមថាក៏ល្អដែរឯណាប៉ូលីសនៅណាសន្តិសុខនៅណាពូមេឃុំមេភូមិទៅជាការពារនៅណាចាស់ទុំព្រឹទ្ធាចារ្យនៅភូមិនៅណាខ្ញុំមកថ្មីជួយណែនាំខ្ញុំផងនៅថ្មីម្ចាស់ហាងម្ចាស់កុនដូនិមន្តប្រសងទៅសូត្រធម៌និមន្តគ្រូទៅជួនេះជួនោះចែកទានដល់ចាស់ទុំហើយខ្ញុំរាក់ទាក់នៅទៀតខាងតែប្រពន្ធនងទៅនយោមខ្វះទេអ្នកចូលចិត្តទៅបែរទេវតាគេចូលចិត្តអីគាត់នេះគាត់បើមើលធ្វើផ្ទះថ្មីភ្លាមវាល្អឯងវាចង់ទៅនៅផ្ទះនោះទៅណាទេមិនទៅរករឿងទេវាមានរឿងល្អជួយខ្សឹបផងវារឿងយកចិត្តណាខ្ញុំ